លោកប្រធានាធិបតីផ្លាឌីមៀពូទីនកាលពីថ្ងៃច័ន្ទបានអំពាវនាវឲ្យក្រុងគីវធានាសុវត្ថិភាពដល់ចរាចរណ៍តាមផ្លូវសមុទ្រក្រោយពីក្រុងមូស្គូបានព្យួរតួនាទីរបស់ខ្លួនក្នុងកិច្ចព្រមព្រៀងដឹកជញ្ជូនគ្រាប់ធញ្ញជាតិដោយបានចោទអ៊ុយក្រែនថាបានប្រើប្រាស់ច្រករបៀងដឹកជញ្ជូនមិនបានត្រឹមត្រូវ លោកពូទីនបានថ្លែងប្រាប់សន្តិសុខសារព័ត៌មានមួយថាអ៊ុយក្រែនត្រូវធានាថានឹងមានការគម្រាមកំហែងដល់សវត្ថិភាពនាវាស៊ីវិលទាំងអស់ឡើយលោកបានចោទទីក្រុងគីវថាបានប្រើប្រាស់ច្រករបៀងសម្រាប់វាយប្រហារទៅលើកងនាវារបស់រុស្ស៊ីនៅគ្រីម៉េដែលជំរុញឲ្យទីក្រុងមូស្គូព្យួរកិច្ចព្រមព្រៀងមួយដែលអនុវត្តឲ្យនាំចេញស្បៀងអាហាររបស់អ៊ុយក្រែន លោកប្រធានាធិបតីពូទីនបានថ្លែងថាការវាយប្រហារនេះត្រូវបានធ្វើឡើងដោយអ៊ុយក្រែនប្រឆាំងនឹងកងនាវារបស់រុស្ស៊ីនៅសមុទ្រខ្មៅពួកគេបានបង្កគ្រោះថ្នាក់ដល់កងនាវារបស់យើង និងនាវាស៊ីវិលលោកបាននិយាយថាវាគឺជាការគម្រាមកំហែងដល់នាវារបស់យើងនិងនាវាស៊ីវិលដោយសង្កត់ធ្ងន់ថាប្រទេសរុស្ស៊ីមិនដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះទេប៉ុន្តែផ្អាកការទាក់ទិននៅក្នុងខែកក្កដារុស្ស៊ីនិងអ៊ុយក្រែនបានចុះកិច្ចព្រមព្រៀងសម្របសម្រួលដោយទួរគីនិងអង្គការសហប្រជាជាតិដើម្បីបើកឲ្យនាំគ្រាប់ធញ្ញជាតិសំខាន់ៗពីអ៊ុយក្រែនដែលត្រូវការចាំបាច់ដើម្បីបញ្ជាវិបត្តិស្បៀងអាហារបណ្ដាលមកពី